បញ្ហាយកគូជីវិតប្រភពសង្កេតឃើញថានៅក្នុងសង្គមខ្មែរយើងរាល់ថ្ងៃអ្នកខ្លះនៅវ័យក្មេងនេះបណ្ដាសម្រាប់ចិត្តតែយកគ្នាជាគូជីវិតចឹងទៅបើសិនជាចិត្តគំនិតពួកគាត់បានចាស់ចិត្តចាស់គំនិតហើយអានឹងវាមិនជាអីទេប៉ុន្តែដែលនៅក្នុងសង្គមគ្រួសារខ្លះហ្នឹងចិត្តគំនិតរបស់ពួកគាត់ហ្នឹងនៅខ្ចីនៅក្មេងនេះចឹងការដែលសម្រាប់ថាយកគ្នាជាគូជីវិតហ្នឹងពេលខ្លះអត់បានគិតទេអត់បានចេះថ្លឹងថ្លែងប្រមាថាមានរឿងអីមានបញ្ហាអីតិចហ្នឹងគាត់ចុចចិត្តខឹងចុចចិត្តងក់ងល់អីច្រើនដល់ពេលចឹងធ្វើឲ្យអាក្នុងគ្រួសាររបស់គាត់ហ្នឹងមិនសូវមានសុភមង្គលទេឬថាពេលខ្លះនៅពេលដែលមានបញ្ហាអីដូចតែឆ្លោះទោះតែងគ្នាហ្នឹងអានអីនោះក៏រត់ទៅផ្ទះម្ដាយឪពុកនឹងរៀងខ្លួនចឹងទៅដោយចិត្តគំនិតហ្នឹងវាអត់តន់ចេះគិតអត់តន់ចេះថ្លឹងថ្លែងថាកាលតែចាប់ដៃគ្នាយកគ្នាជាគូជីវិតហ្នឹងវាត្រូវតែមានធម៌មួយគឺការអត់ធន់ខន្តីរាល់ពាក្យសម្ដីរាល់ទង្វើអ្វីផ្សេងដែលវាកើតមានសម្រាប់ក្រុមគ្រួសាររបស់យើងនឹងវាមិនមែនថាយើងត្រូវខុសដៃប្រើដៃខុសជើងប្រើជើងនោះទេមានរឿងអីមានបញ្ហាអីយើងត្រូវតែចេះអត់ទ្រាំចេះអត់ធ្មត់សម្រាប់យើងឲ្យបានមាំទាំពុំដូច្នោះទេបំណងប្រាថ្នាដែលជាងគិតពីដើមមកតែចាប់ដៃគ្នាទៅសូមឲ្យបានសុភមង្គលសូមឲ្យបានសុខកដំរមនានៅក្នុងក្រុមគ្រួសារហ្នឹងវាអត់កើតមានឡើងសម្រាប់ជើងទេព្រោះតែយើងមិនបានអប់រំផ្លូវចិត្តរបស់យើងឲ្យបានល្អមានបញ្ហាអីមានរឿងអីហ្នឹងយើងចេះតែប្រើដៃប្រើជើងវាអត់មានសុភមង្គលសម្រាប់ខ្លួនយើងនៅក្នុងគ្រួសារហ្នឹងចឹងអ្វីដែលយើងត្រូវគិតឲ្យបានល្អមុននឹងសម្រេចចិត្តថាយកគូជីវិតហ្នឹងគឺត្រូវត្រៀមចិត្តគំនិតរបស់យើងឲ្យបានល្អមិនមែនត្រឹមតែគូជីវិតតែប៉ុណ្ណឹងទេយើងត្រូវជួបរឿងទៅថ្ងៃមុខទៀតគឺត្រូវធ្វើជាឪពុកធ្វើជាម្ដាយដែលល្អសម្រាប់កូនអញ្ចឹងអ្វីដែលយើងត្រូវធ្វើនោះគឺត្រូវមានភាពជាគំរូទៅកាន់កូនទៅកាន់គ្នាទៅវិញទៅមកទៅជារឿងល្អហើយចិត្តគំនិតហ្នឹងបើសិនជាពីដើមឡើយនឹងយើងនៅក្មេងនៅខ្ចីយ៉ាងម៉េចត្រូវរៀនធ្វើជាមនុស្សចាស់ចាស់គំនិតហើយទៅអ្នកខ្លះហ្នឹងចិត្តគំនិតគាត់នៅក្មេងប៉ុន្តែនៅពេលដែលគាត់ធ្វើជាជនជាគំរូរបស់គេគាត់ត្រូវរៀនអប់រំចិត្តគំនិតរបស់គាត់ត្រូវរៀនធ្វើយ៉ាងម៉េចគឺត្រូវតែឲ្យភាពជាគំរូទៅកាន់គ្រួសារចឹងទៅបើមនុស្សប្រុសហ្នឹងរឹតតែត្រូវតែធ្វើជាមនុស្សដែលរឹងមាំធ្វើជាមនុស្សដែលមើកម៉ាត់ធ្វើជាមនុស្សដែលភរិយាហ្នឹងអាចដាក់ចិត្តដាក់កាយថារស់នៅជាមួយស្វាមីហ្នឹងគឺតែងតែទទួលបានភាពកក់ក្ដៅពីគាត់ពុំដូច្នោះទេគាត់ជាភរិយានឹង
มันมีភាពកក់ក្ដៅសម្រាប់គាត់ដែរត្រង់ដែលថាយើងជាមនុស្សនៅក្មេងខ្ចីចិត្តគំនិតណាมันតាន់ចេះគិតរឿងរ៉ាវផ្សេងផ្សេងដែលកើតមានសម្រាប់គ្រួសារអីចឹងទៅมันចេះប្រឈមมันចេះដោះស្រាយអីចឹងអាហ្នឹងវាមិនមែនជារឿងល្អសម្រាប់គាត់ទេអញ្ចឹងយើងត្រូវតែធ្វើជាមនុស្សចេះដឹងពីសកតុកតរៈគ្នាទៅវិញទៅមកហើយធ្វើជាមនុស្សចាស់ចិត្តចាស់គំនិតឲ្យបានល្អនេះទៅជាគ្រួសារដែលបានគ្នាជាគូជីវិតទៅអាចទៅសាងសុភមង្គលសាងសេចក្តីសុខទៅកាន់គ្នាមិនមែនថាមានទ្រព្យតែម្យ៉ាងហើយក្នុងគ្រួសារហ្នឹងវាបានសុខបានរីករាយទេមានរឿងជាច្រើនដែលយើងឃើញនៅក្នុងសង្គមនេះក្រុមគ្រួសារខ្លះមានទ្រព្យសម្បត្តិច្រើនហូរហៀរប៉ុន្តែមើលតែសេចក្តីសុខមើលទៅជីវិតរបស់គាត់ហ្នឹងគឺដូចជាមិនរីករាយតែជួបតែរឿងមិនល្អសម្រាប់ជីវិតរៀងៗខ្លួនជួនកាលទៅក៏ឈ្លោះគ្នាជួនកាលទៅក៏រារឿងទៅកាន់គ្នាធ្វើឲ្យនៅក្នុងគ្រួសារហ្នឹងវាអត់មានសេចក្តីសុខអត់មានសុភមង្គលសោះសម្រាប់ពួកគាត់អញ្ចឹងយើងត្រូវដឹងថាការដែលយើងមានលុយកាក់ទ្រព្យសម្បត្តិហ្នឹងអាហ្នឹងវាជាសេចក្តីសុខសម្រាប់យើងមួយផ្នែកដែរបើសិនជាយើងជាមនុស្សចេះគិតចេះពិចារណាចេះថ្លឹងថ្លែងរាល់រឿងល្អរឿងមិនល្អចេះយកយល់ចេះអនុគ្រោះតែកាន់គ្នាទៅវិញទៅមកនឹងវាជារឿងល្អក៏ប៉ុន្តែបើសិនជាយើងមានលុយកាក់នឹងវាច្រើនហើយប៉ុន្តែបើចិត្តគំនិតនឹងសម្ដីសម្ដៅនឹងនិយាយទៅកាន់គ្នាមិនពីរោះមិនល្អអានឹងអត់មានសុភមង្គលអត់មានសេចក្តីសុខនៅក្នុងជីវិតជាគ្រួសារនឹងទេអញ្ចឹងបានថាជីវិតជាគូនេះបើសិនជាដាក់ចិត្តថាយកគូជីវិតនឹងវាត្រូវតែចេះកិតចេះថ្លឹងថ្លែងចេះពិចារណាធ្វើម៉េចឲ្យចិត្តគំនិតនឹងជាមនុស្សចាស់ចិត្តចាស់គំនិតនឹងឲ្យបានល្អអានេះទៅជារឿងប្របីទៅជារឿងល្អប្រសើរពុំដូច្នោះទេយកគ្នាមិនបានប្រមាណនឹងក៏បែកបាក់គ្នាទៅយកគ្នាមិនបានប្រមាណនឹងក៏ចែកផ្លូវគ្នាទៅហើយសើថាយើងចង់បានអញ្ចឹងទេថាទេมันចង់បានអញ្ចឹងឯងប៉ុន្តែនៅពេលដែលជួបរឿងអញ្ចឹងនៅពេលដែលជួបបញ្ហាអញ្ចឹងយើងនឹងក៏វាសោកស្ដាយដែរមនុស្សដែលយើងគិតថាយកគេមកជាគូជីវិតនឹងគឺដោយហេតុសម្គាល់ថាគាត់នឹងវាល្អហើយពីដើមមកនឹងបានដាក់ចិត្តថាយកមកជាគូជីវិតនឹងក៏ប៉ុន្តែនៅពេលដែលយកមកហើយស្រាប់តែគាត់នឹងមានចិត្តគំនិតខុសពីអ្វីដែលយើងចង់បានពេលខ្លះក៏យើងនឹងវាអន់ចិត្តយើងនឹងវាខូចចិត្តអីចឹងដែរណាទៅតាមនឹងអញ្ចឹងយើងក៏ត្រូវចេះសម្របខ្លួនតាមគ្នាខ្លះអញ្ចឹងទៅដើម្បីជាសេចក្តីសុខជាសុភមង្គលក្នុងគ្រួសាររបស់យើងបើពុំដូច្នោះទេវាខ្មាស់គេខ្មាស់គេត្រង់ថាពិធីមង្គលការនឹងក៏ឃើញថាថាកធំអូអច្រើនប៉ុន្តែมันបានប្រមាណផងគេត្រូវឆ្លុះគ្នាវាត្រូវចែកផ្លូវគ្នានឹងក៏អមាស់អាប់អោនគេឈ្មោះកិត្តិយសពុកម្ដាយគ្រួសារនឹងមិនដឹងថា
យកមុខទៅຕົកទៅណាបើសិនជាឃើញថាកូនកូនរបស់គាត់នឹងវាមានបញ្ហាក្នុងគ្រួសារអញ្ចឹងពេលខ្លះនោះក៏វាអាប់អោនគេឈ្មោះកិត្តិយសនៅក្នុងគ្រួសារនឹងអញ្ចឹងដែរអញ្ចឹងអ្វីដែលល្អអ្វីដែលសំខាន់បំផុតគឺរឿងដំបូងដែលយើងត្រូវមានមុននឹងយកគ្នាជាគូជីវិតនោះគឺការធ្វើចិត្តនឹងឲ្យធ្ងន់អត់ទ្រាំមកកាលណាយើងអត់ធ្មត់តិចទៅទៅថ្ងៃបន្តបន្តទៅអាចថាវាវាសាបអាកំហឹងនឹងទៅវាទៅជាមានចិត្តកំណត់ល្អប្រសើរទៅកាន់គ្នាវិញអញ្ចឹងដែរអញ្ចឹងធ្វើយ៉ាងម៉េចនៅពេលដែលជួបបញ្ហាក្នុងគូសាយហ្នឹងកុំសម្រេចចិត្តថាធ្វើໄວភ្លាមភ្លាមដោយមិនបានគិតថានឹងមិនមែនជារឿងល្អទេបើគិតតែបានដដល់គិតតែបានល្អប្រសើររឿងដែលវាជួបសម្រាប់គូសាយយើងរាល់ថ្ងៃហ្នឹងរឿងល្អហ្នឹងក៏សប្បាយរីករាយទៅប៉ុន្តែរឿងមិនល្អហ្នឹងក៏យើងត្រូវពិភាក្សាត្រូវដោះស្រាយអញ្ចឹងណាបើសិនជាមានបញ្ហាអីទៅកាន់គ្នាអាហ្នឹងយើងត្រូវពិភាក្សាត្រូវរកដំណោះស្រាយបានល្អចេះកែប្រែចំណុចណាដែលជាចំណុចមិនល្អសម្រាប់យើងរៀងរៀងខ្លួនទៅជារឿងល្អប្រសើរសម្រាប់យើងដែលជាអ្នកមានគូជីវិតអញ្ចឹងណាបងប្អូនសង្កេតឃើញថារងថ្ងៃបញ្ហាគ្រួសារនឹងមានច្រើនណាចំនួនឆ្លោះគ្នានៅក្នុងគ្រួសារនឹងពេលខ្លះនឹងក៏ចែកផ្លូវគ្នាទៅពេលខ្លះនឹងក៏ប្តឹងផ្ដាល់គ្នាទៅដំបូងឡើយស្រឡាញ់គ្នាប៉ុន្តែដល់ពេលទោះចិត្តទោះគំនិតគ្នាទៅបែរជាប្តឹងផ្ដាល់គ្នាអានឹងក៏វាមិនមែនជារឿងល្អដែរសម្រាប់សង្គមខ្មែរយើងបាទ